ក៏សូមខ្ញុំបាននិយាយជើងក៏សូមបង្ការជំរាបសួរទៅដល់ពុកម៉ែបងប្អូនពូមីងទាំងអស់ដែលចំណាយពេលដើម្បីអំឡែងមើលទស្សនាថ្ងៃនេះបាទសូមអរគុណ